بسم الله الرحمن الرحيم الحمد لله الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់អល់ឡោះស៊ុបហានវតអាឡាដែលបានផ្ដល់បន្ទុកសម្រាប់ការធ្វើអ៊ីបាដាតនៃខ្ញុំរបស់ទ្រង់ម្នាក់ម្នាក់គឺមិនមែនសម្លឹងមើលទៅលើរូបសម្ផស្សរបស់បុគ្គលនោះទេហើយក៏មិនមែនសម្លឹងទៅលើទ្រព្យសម្បត្តិរបស់បុគ្គលនោះដែរតែផ្ទុយទៅវិញអល់ឡោះឲ្យបន្ទុកឬក៏ឲ្យផលបុណ្យសម្រាប់អ៊ីបាដាតនីមួយៗគឺទៅតាមចិត្តគំនិតរបស់បុគ្គលនោះហើយនឹងប្រភេទទង្វើដែលបកគលធ្វើនិយាយជារួមថាប្រសិនបើបកគលនោះធ្វើស្របទៅតាមអ្វីដែលអល់ឡោះបង្កប់ប្រាហើយចិត្តគំនិតរបស់គាត់ស្មោះត្រង់ធ្វើអ៊ីបាដាតនោះចំពោះតែអល់ឡោះតែមួយដោយមិនងាករេឬក៏រុញអ៊ីបាដាតនោះទៅរកអ្នកផ្សេងទេនោះច្បាស់ជាអល់ឡោះជាម្ចាស់ឲ្យផលបុណ្យហើយអញ្ចឹងជារួមមកវិញថាផលបុណ្យដែលអល់ឡោះឲ្យនេះមិនមែនអាស្រ័យទៅលើរូបរាងស្អាតបាទឬក៏មិនមែនអាស្រ័យទៅលើតួនាទីនៅលោកីយ៍ដែលគេទទួលបានថានរៈសៈខ្ពងពោះអល់ឡោះឲ្យបន្ទុកទៅតាមនេះគឺអត់ទេដូចគ្នាដែរមិនមែនអាស្រ័យទៅលើទ្រព្យធនរបស់បុគ្គលនោះទេគឺអាស្រ័យទៅលើចិត្តគំនិតដែលស្មោះត្រង់ហើយនឹងទង្វើនោះស្របច្បាប់មានន័យថាអ្វីដែលអល់ឡោះបង្កប់ប្រាឬក៏អត់នប៊ីយើងមូហាម៉ាឌុនសល្លឡាមបានបញ្ជាក់នៅក្នុងហាឌីសថាអិនណឡោះឡាយ៉ាន់ស៊ូរូអ៊ីឡាស៊ូវ៉ារីគុំវ៉អំបាលីគុំវ៉ាឡាគិនយ៉ាន់ស៊ូរូអ៊ីឡាកូលូប៊ីគុំវ៉អាម៉ាលីគុំមានន័យថាអល់ឡោះជាម្ចាស់ទ្រង់មិនបានសម្លឹងមើលទៅលើរូបសម្បត្តិរបស់ពួកអ្នកហើយនឹងទ្រព្យសម្បត្តិរបស់ពួកអ្នកទេតែផ្ទុយទៅវិញទ្រង់សម្លឹងមើលទៅលើចិត្តគំនិតរបស់ពួកអ្នកហើយនឹងទង្វើអនុវត្តរបស់ពួកអ្នកនៅក្នុងហាឌីសមួយទៀតរ៉ាស៊ូលឡោះសល្លឡាហ៍បានបញ្ជាក់អំពីសារៈសំខាន់នៃការជម្រះសម្អាតចិត្តពីព្រោះចិត្តគឺជាចលករមួយសំខាន់សម្រាប់បញ្ជាទៅលើអវយវៈផ្សេងផ្សេងស្មោះត្រង់ឬមិនស្មោះត្រង់អាស្រ័យទៅលើចិត្តគំនិតនេះឯងនៅក្នុងនោះអាហ្ឌីសរបស់រ៉ាស៊ូលឡោះបានបញ្ជាក់ថាប្រសិនបើចិត្តរបស់យើងនឹងវាស្មោះត្រង់វាស្អាតអ៊ីនសលហាត់សលហាល់យេសដគុលមានន័យថាប្រសិនបើចិត្តនឹងវាស្មោះត្រង់វាស្អាតវាល្អគឺខ្លួនប្រាណរបស់បុគ្គលនោះទាំងមូលគឺវាស្អាតវាល្អហើយមានន័យថាប្រសិនបើចិត្តគំនិតរបស់បុគ្គលនោះស្មោះត្រង់ធ្វើអ៊ីបាដាតដើម្បីអល់ឡោះតែមួយគឺកាយវិការរបស់បុគ្គលនោះប្រកាសជាសម្ដែងទៅលើតែអ៊ីបាដាតណាដែលអល់ឡោះជាម្ចាស់បង្កប់ប្រើហើយធ្វើតែសម្ដៅទៅលើអល់ឡោះហូស៊ុបហានតាឡាតែមួយមិនខាននោះទេបងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់ការប្រឹងប្រែងធ្វើអ៊ីបាដាតរបស់បុគ្គលម្នាក់ម្នាក់គឺបុគ្គលនោះជាអ្នកដែលទទួលបានផលមិនមែនមានន័យថាបុគ្គលក៏ជាអ្នកប្រឹងប្រែងធ្វើអ៊ីបាដាតហើយផលនោះបានធ្លាក់ទៅលើអ្នកផ្សេងនោះទេគឺអត់ទេផ្ទុយទៅវិញបុគ្គលណាហើយដែលមិនបានសាងអំពើល្អកុសលទេគឺគេប្រកាសជាមិនទទួលបានផលបុណ្យពីអល់ឡោះជាម្ចាស់ទេហើយអល់ឡោះជាម្ចាស់ទ្រង់មិនបានហ្សាឡំលើអ្នកណាម្នាក់ទេមានន័យថាមិនអាចយកបន្ទុករបស់អ្នកនេះឲ្យទៅអ្នកនោះឬយកបន្ទុកអ្នកនោះឲ្យទៅអ្នកនេះដោយគ្មានមូលហេតុនោះទេអល់ឡោះបានបញ្ជាក់នៅក្នុងកូរ៉ានប្រាប់យើងទាំងអស់គ្នាថាអូស៊ូប៊ីឡាហ៊មីនាសៃតានីរ៉ាជីមប៊ីស្មិលឡាហ៍រ៉ះម៉ានីរ៉ាហ៊ីមមានអាមីលសាលីហានហ្វលីនាហ្វស៊ីវ៉ាមានអាសាអ្វហ្វអាឡៃហាវ៉ាម៉ារ៉ាប់ប៊ូកាប៊ីហ្សាឡាមីលលីលអាប៊ីដមានន័យថាបុគ្គលណាហើយដែលបានសាងអំពើល្អអំពើកុសលគឺគេសម្រាប់ខ្លួនគេហើយបុគ្គលណាហើយដែលសាងបាបកម្ម
ក៏អបបកម្មនឹងវាធ្លាក់ទៅលើខ្លួនវាដែរមានន័យថាបុគ្គលណាហើយដែលបានសាងអំពើកុសលអំពើកុសលនឹងអរតនាទេគឺចូលអ្នកដែលសាងអំពើកុសលនោះឯងដូចគ្នាដែរអ្នកដែលសាងបាបកម្មគឺបាបកម្មនឹងគឺវាធ្លាក់ទៅលើខ្លួនគាត់នោះតែម្ដងហើយអល់ឡោះជាម្ចាស់របស់អ្នកឯងអូមូហាម៉ាត់មិនបានហ្សាឡឹមទៅលើបម្រើរបស់ទ្រង់ណាម្នាក់ទេអញ្ចឹងមានន័យថាអល់ឡោះអត់ហ្សាឡឹមទេអ្វីដែលយើងប្រឹងប្រែងធ្វើអំពើល្អគឺផលល្អនឹងវាបានមកលើយើងហើយបុគ្គលដែលសាងអំពើបាបកម្មជាងបាបកម្មវាធ្លាក់មកលើខ្លួនគាត់តែម្ដងអញ្ចឹងរឿងអីដែលអល់ឡោះហ្សាឡឹមអល់ឡោះអត់ហ្សាឡឹមទេអំពើល្អនិងអំពើអាក្រក់ផ្លូវត្រូវនិងផ្លូវក្រអល់ឡោះបានបែងចែកអស់ហើយតាមរយៈរសូររបស់ទ្រង់ពិតមែនតែយើងអត់បានជួបអល់ឡោះជាម្ចាស់ពិតមែនតែយើងមិនបានជួបរសូររបស់អល់ឡោះជាម្ចាស់ក៏ប៉ុន្តែយើងបានជួបច្បាប់របស់អល់ឡោះជាម្ចាស់ហើយនឹងច្បាប់នឹងរសូររបស់អល់ឡោះជាម្ចាស់ផងដែរដូច្នេះវាគ្មានអ្វីមួយដែលត្រូវបន្ទោសប្រកាន់បន្ទោសទៅលើអល់ឡោះជាម្ចាស់ទេដែលជាពិសេសឧទាហរណ៍ដូចជាខែរ៉ូម៉ាដានដែលនៅសល់តែប្រហែលថ្ងៃទៀតដែលយើងផុតវាក៏មានរំលងផុតពីយើងនេះសួរអ្នកដែលធ្វើថាអ្នកដែលប្រឹងប្រែងធ្វើពីដើមខែស្របតតាអ្វីដែលអល់ឡោះបង្កប់ប្រើផលនឹងបានទៅលើអ្នកណាគឺបានទៅលើគាត់ដែលឡែកអ្នកដែលមិនដែលបួសសោះរហូតដល់ម៉ោងនេះហើយសឹងតែផុតទៅហើយខែរ៉ូម៉ាដាននៅមួយថ្ងៃពីថ្ងៃទៀតហើយមិនធន់បានមួយឆ្នាំផងសួរថាបាបកម្មដែលគាត់បានធ្វើនេះធ្លាក់ទៅលើអ្នកណាគឺធ្លាក់ទៅលើខ្លួនគាត់អញ្ចឹងសួរថាអល់ឡោះហ្សាឡឹមទេអល់ឡោះអត់ហ្សាឡឹមទេព្រោះអល់ឡោះបានដាក់ច្បាប់ Fardu នេះតាំងពីរាប់ពាន់ឆ្នាំមកហើយទៅលើនប៊ីយើងមូហាម៉ាត់សាឡាមហើយនឹងវាជាបទបញ្ជាមកលើអ៊ុម្មាត់របស់លោកទាំងអស់គ្នាជាគ្មានអ្នកណាមួយបដិសេធទេតែបុគ្គលដែលមិនបានសាងគឺបុគ្គលនោះជាអ្នកដែលទួខុសត្រូវដោយខ្លួនឯងមិនអាចមានហេតុផលណាមួយឬក៏យល់លេះណាមួយថាខ្ញុំមិនបួសដោយសារវាមូលហេតុចេះមូលហេតុចេះលុះត្រាតែមូលហេតុហ្នឹងវាស្របច្បាប់អានឹងអនុគ្រោះប៉ុន្តែអ្នកឯងត្រូវសងឬមិនស្រងអាស្រ័យទៅលើផលដែលអ្នកឯងបានឬក៏អាស្រ័យទៅលើហេតុផលដែលអ្នកឯងជួបប្រទះនោះឯងអញ្ចឹងជារួមមកវិញយើងរំលឹកខ្លួនរំលឹកទាំងអស់គ្នាសម្រាប់អ្នកដែលជាបម្រើរបស់អល់ឡោះហ៊ូស៊ុបហានតាឡាថាត្រូវប្រឹងប្រែងព្រោះការប្រឹងប្រែងរបស់យើងអំពើល្អគឺវាបានមកលើយើងហើយយើងត្រូវនាំអ្នកបោះបង់អំពើបាបកម្មដែលវាជាសម្អប់របស់អល់ឡោះហ៊ូស៊ុបហានវតាឡាអញ្ចឹងកាលណាយើងប្រឹងប្រែងបោះបង់អំពើអាក្រក់ហើយយើងមកប្រឹងប្រែងធ្វើអំពើល្អប្រកាសជាផលបុណ្យនោះបានធ្លាក់មកលើយើងមិនកើតនោះទេដូច្នេះយើងសូមព្រះអល់ឡោះហ៊ូស៊ុបហានតាឡាអល់ឡោះមកអំពូនឲ្យយើងទាំងអស់គ្នាសម្រាប់ខែរ៉ូម៉ាដានឆ្នាំនេះដែលនៅសល់ពេលវេលាខ្លីណាស់សូមអល់ឡោះទទួលយកនូវផលបុណ្យផ្សេងៗដែលយើងខ្ញុំទាំងអស់គ្នាបានធ្វើក្នុងខែរ៉ូម៉ាដានហើយសូមអល់ឡោះមកអំពូនឲ្យនិងសូមអល់ឡោះជាម្ចាស់លើកចេញនៅបលាជំងឺកូវីដ19នេះចេញពីបណ្ដាបងប្អូនឥស្លាមក៏ដូចជាទុនយ៉ាទាំងមូលសូមអល់ឡោះមកអំពូនអ្វីដែលពួកយើងបានធ្វើខុសសូមអល់ឡោះកំដាក់តនកម្មយើងតាមរយៈនៃការនៃជំងឺដល់កាយសាហាវនេះសូមអល់ឡោះទទួលយកសំណូមពររបស់យើងខ្ញុំផងហើយសូមសល់ដល់នប៊ីជីណាមូហាម៉ាឌីវ៉ាឡាអាលីវ៉ាសាហ្បីជម៉ៃអស្សឡាមុអាឡៃគុមរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៍